បាទថ្ងៃនេះគឺខ្ញុំនាំយកខ្សែភាពយន្តមួយដែលនិយាយអំពីព្រះនាងដ៏ស្រស់ស្អាតរបស់យើងនិយាយទៅគាត់រស់នៅមានសម្ពាធខ្លាំងមែនទែនដោយសារតែម្ដាយរបស់គាត់នឹងរត់បន្ទឹងនៅសកម្មភាពរបស់គាត់នឹងរាល់ថ្ងៃតែម្ដងអញ្ចឹងគាត់ក៏មានអារម្មណ៍ថាខឹងម្ដាយរបស់ខ្លួនដូច្នេះគាត់ក៏បានប៉ងប្រាថ្នាសុំឲ្យម្ដាយរបស់គាត់នឹងទៅជារបស់មួយហើយរឿងនោះវាទៅជាការពិតដូច្នេះតែរឿងនោះគឺជាអ្វីសូមតាមដាន
ារបស់ព្រះនាងមានឈ្មោះថា Queen Eleanor ហើយព្រះបិតាមានឈ្មោះថា King Fergus ឥឡូវនេះក្រុមគ្រួសាររបស់ពួកគេកំពុងតែលេងយ៉ាងសប្បាយរីករាយភ្លាមនោះព្រះបិតារបស់ Merida នឹងក៏បានបង្ហាញខ្លួនហើយមានព្រួញមកជាមួយគាត់ផងដែរ Merida នាងចូលចិត្តអាវុធខ្លាំងណាស់ប៉ុន្តែម្ដាយរបស់នាងតែងតែហាមឃាត់ព្រោះនាងជាព្រះនាងមិនអាចកាន់របស់របរអញ្ចឹងអញ្ចឹងបាននោះឡើយប៉ុន្តែព្រះបិតារបស់ Merida ហាក់ដូចជាមិនខ្វល់នោះទេត្រង់ក៏បានប្រគល់កូនព្រួយមួយដើម្បីឲ្យនាងរៀនបាញ់បាញ់ចុះបាញ់ឡើងវាក៏បាញ់ចូលព្រៃដូច្នេះនាងក៏បានដើរចូលទៅក្នុងព្រៃដើម្បីយកព្រួយនោះពេលដែលដើរចូលទៅនាងក៏បានប្រទះឃើញ Wiz អញ្ចឹង Wiz នឹងគឺជាខ្មោចបើគេនិយាយឲ្យងាយយល់ណាប៉ុន្តែមិនមែនខ្មោចលងយើងទេអញ្ចឹងតាមរឿងព្រេងបើនរណាម្នាក់បានឃើញ Wiz នេះនឹងនាំពួកគេទៅកាន់ព្រំលិខិតដែលបានកំណត់ឲ្យពួកគេថាទៅជាអ្វី Merida ក៏បានយករឿងនេះមកប្រាប់ម្ដាយរបស់នាងប៉ុន្តែឪពុករបស់នាងមិនជឿនោះទេព្រមនោះក៏សាប់តែមានខ្លាឃ្មុំដ៏ធំអស្ចារ្យមួយធំជាងដំរីទៅទៀតមើលទៅមានឈ្មោះថា Modu បានធ្វើការវាយប្រហារក្រុមគ្រួសាររបស់ពួកគេបន្ទាប់មកឈុតរបស់យើងគឺចប់ត្រឹមតែប៉ុណ្ណេះ10ឆ្នាំក្រោយមកយើងប្រទះឃើញថាព្រះបិតារបស់ Merida គឺគាត់ដាច់ជើងមួយចំហៀងឥឡូវនេះគាត់បានប្រើជើងឈើពេលនេះ Merida របស់យើងក៏មានប្អូនប្រុស3នាក់ផងដែរដែលកំពូលក្បាលខូចប្រចាំព្រះរាជវាំងតែម្ដងហើយធ្វើរឿងអ្វីខុសគឺពួកគេតែងតែរួចខ្លួនចម្លែកអី Merida របស់យើងគឺពិតជាតឹងរឹងមែនទែនដោយសារតែ Queen Eleanor គឺជាអ្នកគ្រប់គ្រង Merida អញ្ចឹងរាល់ការអង្គុយឈរការដេកការនិយាយស្ដីមិនថាធ្វើអីនោះទេគឺព្រះមេដារបស់នាងតែងតែដាក់កំហិតតែម្ដងទៅធ្វើយ៉ាងណាក៏ដោយឲ្យ perfect ឥតខ្ចោះនិយាយទៅ Merida នាងពិតជាពិបាកមែនទែនប៉ុន្តែធ្វើយ៉ាងម៉េចទេនាងគឺជាបត្រីដូច្នេះនាងទៅតែស្ដាប់ព្រះមេដារបស់នាងប៉ុន្តែយ៉ាងណាក៏ដោយវាតែងតែមានពេលមួយអញ្ចឹងក្នុងរយៈពេលមួយថ្ងៃនេះ Merida របស់យើងចង់ធ្វើអ្វីក៏បានដែរចង់សែកលូឡាហក់លិចហក់កើតក៏ព្រះមេដារបស់នាងមិនថាស្ដីឲ្យដែរអញ្ចឹងពេលនេះក្រឡុកឈ្នះក្រឡុកឈ្នះពីមនីខាក់លោកក្នុងកម្មវិធី KMID អញ្ចឹងពេលនេះដល់ថ្ងៃហ្នឹងហើយ Merida របស់យើងក៏បានចាប់សេះរបស់នាងជីចូលទៅក្នុងព្រៃហើយនាងបានបាញ់ព្រួញយ៉ាងអស្ចារ្យនិយាយទៅទេពកោសល្យរបស់ Merida គឺជាអ្នកបាញ់ព្រួញដ៏ជំនាញម្នាក់ប្រចាំព្រះរាជវាំងនេះតែម្ដងគ្មាននរណាបាញ់ព្រួញឈ្នះនាងនោះឡើយនិយាយទៅជីសេះអលក្ខលៈមិនក៏ដល់ក៏គាត់នៅតែបាញ់ត្រូវចំណុចកំណត់ដែរពិតជាមិនគួរឲ្យជឿមែនបន្តពីនោះនាងក៏បានឡើងលើកំពូលភ្នំឡើងចោតនិយាយទៅមនុស្សមមមដូចយើងអីឡើងទៅស្រាវជើងដើមរួយទេមើលទៅតែព្រះនាង Merida ពិតជាអស្ចារ្យខ្លាំងមែនទែនបន្តពីនោះ Merida ក៏បានត្រឡប់មកដល់ព្រះរាជវាំងវិញហើយសោយអាហារជាមួយព្រះមេដារបស់ខ្លួនចឹងណាព្រមនោះព្រះមេដារបស់ខ្លួនក៏ទទួលបានសម្បត្តិ3ច្បាប់ដោយសម្បត្តិនោះបាននិយាយថាពួកគេយល់ព្រមភ្ជាប់ពាក្យកូនប្រុសរបស់ពួកគេទាំង3ជាមួយនឹងព្រះនាងហើយមរីដារបស់យើងនាងភ្ញាក់បើមែនទែនអ្នកដឹងថាចំហេតុអីខ្ញុំត្រូវជាប់ពាក្យស្អីមិនក៏ព្រះមេដាមិនប្រាប់ខ្ញុំអញ្ចឹងរួចព្រះមេដាគាត់និយាយថាកុំចេះជាងព្រះមេដាអ្វីគ្រប់បែបយ៉ាងគឺបានរៀបចំឲ្យបុតរួចជាស្រេចអញ្ចឹងមេដាគាត់ប្របាទទូយកមែនទែនពួកអីគ្រាន់តែភ្ជាប់ពាក្យហ្នឹងគឺគាត់នឹងមិនបានដឹងថាគាត់នឹងភ្ជាប់ពាក្យផងហើយសំខាន់មានមនុស្ស3នាក់ឲ្យគាត់ជឿរើសទៀតទាំងតែគាត់នឹងមិនដែលឃើញមុខពួកគេបន្ទាប់មកមេដាក៏បានមកក្នុងបន្ទប់ព្រះមេដានឹងក៏បានដេញមកតាមហើយមេដាខឹងយកដាវកាប់កន្លែងក្រែកាប់អីអញ្ចឹងណាតែ Queen Eleanor បាននិយាយថាដាច់ខាតបុតត្រូវតែភ្ជាប់ពាក្យឲ្យរៀបការបន្ទាប់ពីនោះ Queen Eleanor គាត់ក៏បានមកចាក់រូបទៀតហើយរូបក្រុមគ្រួសាររបស់គាត់មូលហើយចាក់ផងត្អូនត្អែផងចឹងទៅព្រះស្វាមីរបស់ទ្រង់ក៏បានចូលមកហើយ King Fergus ក៏បានប្រាប់ឲ្យ Queen Eleanor នឹងសម្ដែងធ្វើជានិយាយជាមួយនឹង Merida អញ្ចឹងតែនឹងចង់បញ្ជាក់ថាឥឡូវនេះព្រះមេដារបស់ Merida នឹងតាមពិតទៅចង់ឲ្យបុត្ររបស់ខ្លួនល្អខំប្រឹងបង្រៀនខំប្រឹងណែនាំខំប្រឹងហាត់ពត់គឺធ្វើគ្រប់បែបយ៉ាងដោយសេចក្តីស្រឡាញ់បាទនេះគឺជាទឹកចិត្តរបស់ព្រះមេដាប៉ុន្តែចំពោះ Eleanor វិញនាងគិតថានេះគឺជាការគៀបសង្កត់អញ្ចឹងសំណួរនេះចង់សួរអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាគិតថាម្នាក់ណាត្រូវម្នាក់ណាខុសម្នាក់ជាម្ដាយចង់ឲ្យកូនល្អខំប្រឹងធ្វើគ្រប់បែបយ៉ាងទាំងអស់ផ្ដល់ឲ្យកូនរីឯកូនផ្ទាល់នឹងអត់ឃើញពីការផ្ដល់របស់ម្ដាយទេគិតថានេះគឺជាការគៀបសង្កត់អញ្ចឹងព្រះមេដាគិតថានេះគឺជាមេរីដាត្រូវតែរៀបការជាព្រះនាងត្រូវតែរៀបការចំណែកឯមេរីដាផ្ទាល់នឹងគិតថាជីវិតរបស់នាងមិនមែនត្រឹមតែជាព្រះនាងទេនាងចង់បានសេរីភាពចង់បានអ្វីជាខ្លួនរបស់នាងអញ្ចឹងកន្លែងនេះគឺជាសំណួរចោតសំខាន់សម្រាប់ទាំងម្ដាយទាំងកូនជាងតែម្ដាយគិតថាផ្លូវនេះសម្រាប់កូនល្អប៉ុន្តែកូនគាត់ចង់ដើរផ្លូវនោះដោយសារតែគាត់ស្រឡាញ់ផ្លូវនោះអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងឯតើដំណោះស្រាយរវាងអ្នកទាំងពីរនឹងគឺជាអ្វីបាទតាមដានជាមួយខ្ញុំបន្តទៀតអញ្ចឹង
ឥឡូវនេះនគរទាំង3នឹងបានមកដល់នគររបស់មេរីដាហើយចំណែកមេរីដាផ្ទាល់នឹងក៏បានសៀកសម្លៀកបំពាក់ឡើងតឹងផ្អឹសដកសង្ហើមឯកដកអំចង់រួចដែរតែម្ដាយរបស់នាងនិយាយថាអូយពិតជាស្រស់ស្អាតខ្លាំងមែនទែនឥឡូវនេះការជួបប្រជុំក៏ចាប់ផ្ដើមកើតឡើងអញ្ចឹងការកោះហៅនេះគឺដើម្បីប្រកួតប្រជែងអញ្ចឹង3នគរនឹងនរណាឈ្នះអ្នកនោះនឹងអាចយកមេរីដាធ្វើជាភរិយាបានហើយការធ្វើបែបនេះគឺដើម្បីពង្រឹងឲ្យនគរទាំងសងខាងមានភាពខ្លាំងដូច្នេះយើងឃើញថាស្ដេចនៃនគរនីមួយៗបានណែនាំកូនរបស់ពួកគេមកអញ្ចឹងអ្នកខ្លះមើលទៅស្គមសក់រញ៉េរញ៉ៃអញ្ចឹងទៅអ្នកខ្លះមុខមើលទៅស្លូតសូទេប៉ុន្តែអាចកាច់បំបាក់ឈើមួយបានហើយម្នាក់ទៀតមុខដូចទឹកកញ្ឆក់ខ្សែភ្លើងហើយអញ្ចឹងតតែនិយាយចុះនិយាយឡើងពួកគេក៏ទាស់សម្ដីគ្នាវាយគ្នាពេញនគរពេញកន្លែងប្រជុំនឹងអញ្ចឹងទៅខាត់ណាមិនក៏មិនស្ដាប់ដែរអញ្ចឹងព្រះអង្គ Ferguson គាត់ក៏មិនប្រស្រ័យថាអ្នកទាំងអស់គ្នាឈប់ភ្លាមអត់មាននរណាឈប់ទេតែគ្រាន់តែ Queen Eleanor ស្រែកបន្តិចគ្រប់គ្នាឈប់តែម្ដងបន្ទាប់មក Queen Eleanor ក៏បាននិយាយថាតាមទំនៀមទម្លាប់របស់នគរពួកយើងបើចង់រៀបការជាមួយនឹង Merida អ្នកទាំងអស់គ្នាត្រូវតែប្រកួតល្បែងណាមួយដែល Merida ជាអ្នកកំណត់អញ្ចឹង Merida គាត់លឺសូរអញ្ចឹងភ្លាមនាងក៏និយាយថាបាញ់ព្រួយបាញ់ព្រួយអ្នកណាប្រកួតបាញ់ព្រួយឈ្នះយកខ្ញុំធ្វើជាប្រពន្ធបានបន្ទាប់ពីនោះពិធីបាញ់ព្រួយក៏ចាប់ផ្ដើមកើតឡើងបាទព្រះអង្គម្ចាស់ទី1នេះបាទបាញ់ព្រួយដូចលៀបកញ្ចក់ដែរអញ្ចឹងតាញ់ខ្វៀកខុសចំណុចរីឯព្រះអង្គម្ចាស់ម្នាក់ទៀតបាញ់ពីថៅអាចចំណុចក្រហមនឹងកុំអីបានឈ្នះបាទចំណែកឯព្រះអង្គម្ចាស់ម្នាក់ទៀតនេះវិញបាទគ្រាន់តែលើកព្រួយចេញមកនឹងជ្រុះពេញកន្លែងនឹងទាំងអស់តែម្ដងហើយអត់ព្រមបាញ់តោឲ្យនៅវើកចុះវើកឡើងអញ្ចឹងដល់ព្រះបិតារបស់មេរីដាស្រែកទៅគាត់ក៏បាញ់ហើយបាញ់ទៅត្រូវចំណុចអានឹងវាចៃដនហើយគ្រប់គ្នានឹងបែរជាសុបាយឌីវិញព្រោះឯបរមអ្នកនេះនឹងត្រូវរៀបការជាមួយនឹងមេរីដាហើយតោះហើយសັບតែបាត់មេរីដាអញ្ចឹងមេរីដានាងបានយកទង់មួយនឹងមកដាក់ចំកន្លែងនឹងហើយនិយាយថាឥឡូវនេះខ្ញុំបាញ់ព្រួយសម្រាប់ខ្លួនខ្ញុំអញ្ចឹងហើយមេរីដាដើរបាញ់ព្រួយត្រូវគ្រប់កន្លែងទាំងអស់តែម្ដងរីឯព្រះមេដារបស់មេរីដានិយាយពីគាត់ខឹងមែនទែនហើយវិញក៏បុតគាត់ធ្វើរឿងបែបនេះវាពិតជាឆ្លើយមែនទែនដោយសារអីគេចង់មករៀបការជាមួយយើងដោយគេនឹងប្រកួតបាញ់ព្រួយឲ្យកូនស្រីបែរជាបាញ់ព្រួយឌឺគេទៅវិញហើយជាចុងក្រោយអាព្រួយនេះគេបាញ់ទៅចំណុចក្រហមមេរីដាបាញ់ចំអាព្រួយនឹងឡើងដាច់ខ្ទេចជាពីរតែម្ដងក្រោយមកព្រះមេដារបស់មេរីដាពិតជាខឹងខ្លាំងមែនទែនត្រង់ក៏បាននាំនាងចូលមកក្នុងបន្ទប់រួចហើយព្រះមេដារបស់មេរីដានឹងពិតជាខឹងមែនទែនថាហើយបាញ់ជាកូនធ្វើបែបនេះមេរីដាតបទៅវិញថាខ្ញុំមិនចង់ធ្វើដូចជាអ្នកម៉ាក់ទេហើយអ្វីក៏ម៉ាក់ចង់ឲ្យខ្ញុំដូចជាម៉ាក់អញ្ចឹងខ្ញុំចង់មានជីវិតផ្ទាល់ខ្លួនរបស់ខ្ញុំចង់រៀបការជាមួយមនុស្សដែលខ្ញុំស្រឡាញ់រួចហើយមេរីដាក៏បានកូវៀសដាវរបស់នាងធ្វើឲ្យដាច់រូបដែលម្ដាយរបស់នាងនឹងខំចាក់អញ្ចឹង Queen Eleanor ពិតជាខឹងខ្លាំងមែនទែនគាត់នឹងក៏បានយកព្រួយរបស់មេរីដាយកទៅដុតអញ្ចឹងមេរីដាគ្រាន់តែឃើញព្រះមេដារបស់ខ្លួនយកព្រួយទៅដុតភ្លាមនាងពិតជាតក់សុតមែនទែនហើយនាងក៏យំចាក់ចេញពីទីនោះព្រះមេដារបស់មេរីដាក៏បានបញ្ញាបញ្ញាយកព្រួយនោះចេញមកវិញហើយត្រង់ក៏មានអារម្មណ៍ថាគាត់នឹងពិតជាខុសខ្លាំងដែរដែលយកព្រួយដែលកូនស្រីរបស់គាត់ស្រឡាញ់ខ្នាក់នេះយកមកដុតចោលអញ្ចឹងចំណែកឯមេរីដារបស់យើងវិញនាងក៏បានជិះសេះទាំងទឹកភ្នែកជិះចូលមកក្នុងព្រៃតែម្នាក់ឯងតោះជិះចុះជិះឡើងអញ្ចឹងសេះរបស់នាងក៏បាននាំនាងមកដល់កន្លែងមួយនឹងដែលមានថ្មរឿងដូចជាថ្មបុរាណអញ្ចឹងព័ទ្ធជុំវិញកន្លែងនឹងតែម្ដងភ្លាមនោះព្រលឹងវិញ្ញាណបរិសុទ្ធក៏ចាប់ផ្ដើមបង្ហាញខ្លួនមេរីដារបស់យើងក៏បានធ្វើដំណើរតាមភ្លើងពណ៌ខៀវនោះនាងក៏បានមកដល់ផ្ទះដ៏ចំណាស់មួយហើយផ្ទះនោះពិតជាគួរឲ្យសង្ស័យខ្លាំងមែនទែនពេលដែលនាងគូសទ្វារចូលទៅក៏ប្រទះឃើញលោកយាយចំណាស់ម្នាក់លោកយាយនេះពិតជាគួរឲ្យសង្ស័យខ្លាំងណាស់ប្រៀបដូចជាលោកយាយធ្មប់អញ្ចឹងហើយនិយាយទៅលោកយាយគាត់ដូចជាឆ្លាក់របស់សម្រាប់លក់ហើយឆ្លាក់សិតតែខ្លាឃ្មុំទាំងអស់អេលេណូក៏ចាប់ផ្ដើមសង្ស័យពេលដែលនាងឃើញអំបោសចេះបោសដោយខ្លួនឯងអញ្ចឹងមេរីដាក៏បានដឹងថាព្រលឹងវិញ្ញាណពណ៌ខៀវនោះហើយបាននាំមកនាងមកជួបជាមួយនឹងមេធ្មប់ហើយនាងបានហៅម្ចាស់ហាងមេធ្មប់អញ្ចឹងលោកយាយខនគេហៅគាត់មេធ្មប់គាត់ខឹងមែនទែនហើយគាត់នឹងនិយាយថាបើមិនទិញទេចាក់ចេញពីតូបយើងភ្លាមទៅហើយកំបិតទាំងអស់ក៏សម្ដៅហោះចង់មកចាក់មេរីដាប៉ុន្តែមេរីដាមិនព្រមចេញពីតូបនោះទេនាងក៏បាននិយាយថាខ្ញុំនឹងទិញឈើដែលលោកយាយឆ្លាក់ទាំងអស់ហើយលោកយាយក៏បានសួរទៅវិញថាតើមានអ្វីដោះដូរនាងក៏បានឲ្យខ្សែកមួយមកកាន់លោកយាយនឹងហើយនិយាយថាខ្ញុំទិញយកឈើដែលលោកយាយឆ្លាក់ទាំងអស់រួមជាមួយនឹងទឹកវេទមន្តមួយផងដែរអញ្ចឹងអាទឹកវេទមន្តនោះគឺត្រូវតែអាចផ្លាស់ប្ដូរម្ដាយរបស់ខ្ញុំបានប៉ុន្តែមេរីដាអត់និយាយឲ្យច្បាស់ថាផ្លាស់ប្ដូរអ្វីទេតាមពិតគោបំណងរបស់មេរីដានឹងគឺចង់ឲ្យម្ដាយរបស់នាងផ្លាស់ប្ដូរការគិតប៉ុន្តែលោកយាយនឹងគាត់គិតផ្សេងដូច្នេះគាត់ក៏បានសម្រេចចិត្តផលិតទឹកវេទមន្តមួយនឹងឲ្យនាងហើយមុននឹងផលិតទឹកវេទមន្តនោះគាត់ក៏បាននិយាយថាគាត់នឹងធ្លាប់បានផលិតទឹកវេទមន្តឲ្យព្រះអង្គម្ចាស់ម្នាក់ដែរដោយគាត់នឹងចង់បានកម្លាំងដូចជាមនុស្ស10នាក់បើន័យថាគាត់ម្នាក់ឯងមានកម្លាំងស្មើមនុស្ស10នាក់ហើយមេរីដាក៏សួរថាតើទឹកវេទមន្តដែលលោកយាយបង្កើតឲ្យនឹងមានអធិពលអត់លោកយាយក៏និយាយថាមានឥឡូវនេះយើងនឹងបង្កើតទឹកវេទមន្តឲ្យឯងដែរហើយគាត់ខំដាក់នេះគ្រឿងទេសនេះគ្រឿងទេសនោះហើយមានទាំងផ្សារដែកមានអីទៀតជាចុងក្រោយទឹកវេទមន្តនឹងវាបង្កើតបានជានំមួយមេដាឆ្ងល់នំនឹងយកទៅធ្វើអីកើតលោកយាយថាឯងចង់បាននំហ្នឹងអត់មេដាក៏និយាយថាបានមកខ្ញុំយកដូច្នេះមេដាក៏បានយកនំនោះចាក់ចេញហើយលោកយាយគាត់ថាដូចជាខ្វះពាក្យមួយមិនទាន់បានផ្ដែផ្ដាំគ្រាន់តែមេដាងាកមកវិញក៏សាប់តែបាត់លោកយាយឆឹងហើយបាត់ទាំងផ្ទះទាំងទៀតនាងក៏ត្រឡប់មកកន្លែងថ្មជុំវិញនឹងដដែលអូយពិតជាគួរឲ្យព្រឺខ្នងមែនបន្តពីនោះមេដានឹង
ក៏បានយកនំត្រឡប់មកព្រះរាជវាំងវិញហើយយើងឃើញថាកំពុងតែមានពិធីជប់លៀងព្រះមេដារបស់មេរីដាពេលដែលឃើញមេរីដាត្រឡប់មកវិញទ្រង់សប្បាយចិត្តមែនទែនព្រោះឯងគិតថាកូនរបស់ទ្រង់នឹងខឹងខ្លាំងផែជាមិនមកវិញទេបន្តមកនោះមេរីដាក៏បានសួរម្ដាយរបស់ខ្លួនតាក់ទងនឹងពិធីមង្គលការហើយម្ដាយរបស់មេរីដានៅតែនិយាយថានៅតែរៀបការអញ្ចឹងដូច្នេះហើយមេរីដាក៏សម្រេចចិត្តយកនំដែលនាងបានពីមេធ្មប់នោះឲ្យម្ដាយរបស់នាងនឹងពិសារពេលដែលគាត់ពិសារទៅគាត់មានអារម្មណ៍ថារសជាតិចម្លែកចម្លែកម្លេះគាត់ខំធ្វើមុខធ្វើមាត់នោះរួចគាត់ក៏សាប់តែអស់កម្លាំងអញ្ចឹងនំនឹងគាត់នឹងក៏ຕົកចោលលើតុនឹងទៅហើយមេរីដានឹងក៏បានយកព្រះមេដារបស់ខ្លួនត្រឡប់មកបន្ទប់វិញហើយគ្រប់គ្នាក៏សួរថាហេតុអ្វីក៏ម្ចាស់ស្ត្រីប្រញាប់ទៅបន្ទប់ម៉េចហើយឥឡូវគាត់និយាយរឿងសើសើដូចអ្នកស្វងអញ្ចឹងហើយគាត់ផលឡើងផ្អល់ឡើងហ្នឹងហ្មងឡើងអូឡើងលឺសួរគួរឲ្យខ្លាចបន្តពីនោះគ្រប់គ្នាក៏បានលេងកំសាន្តសប្បាយទៀតហើយការលេងកំសាន្តសប្បាយរបស់ពួកគេនឹងគឺការបាញ់រូបសត្វខ្លាឃ្មុំនិយាយទៅពួកគេជួយចិត្តបាញ់ខ្លាឃ្មុំណាស់នោះនេះចំណែកឯ Queen Eleanor វិញពេលដែលមកដេកលើគ្រែអញ្ចឹងគាត់ក៏បានសួរកូនរបស់គាត់ថាតើកូនឯងមិញឲ្យម៉ាក់ហូបអីមិនឡូវក៏ចាប់ម្លេះរួចគាត់ក៏បានរមៀលធ្លាក់ចុះពីលើគ្រែមេរីដាក៏បានមកពិនិត្យមើលម្ដាយរបស់ខ្លួនសັບតែឃើញម្ដាយរបស់ខ្លួនងើបមុំមានភួយក្របនឹងមៀតគាត់ធំមែនទែនហើយក៏បង្ហាញរូបខ្លាឃ្មុំអញ្ចឹងមេរីដាគាត់ស្រែកសឹងតែដាច់កលារបស់គាត់គាត់ភ័យខ្លាចមែនទែនចំណែកឯខ្លាឃ្មុំនឹងពេលដែលឃើញសមោខ្លួនឯងក៏ស្រែកភ្ញាក់ផ្អើលដែរអញ្ចឹងហើយមេរីដាក៏បានដឹងថានេះមិនមែនជាខ្លាឃ្មុំទេគឺជាម្ដាយរបស់ខ្លួនហើយដល់ Queen Eleanor គាត់ក៏បានយកកញ្ចក់មកឆ្លុះមុខរបស់គាត់ពេលដែលគាត់ឃើញថារូបរាងរបស់គាត់ជាខ្លាឃ្មុំគាត់នឹងក៏ស្រែកដែរអញ្ចឹងហើយមេរីដាបានដឹងថាអូយយាយធ្មប់បិសាចនោះខ្ញុំឲ្យផ្លាស់ប្ដូរម្ដាយរបស់ខ្ញុំបែរជាធ្វើឲ្យម្ដាយរបស់ខ្ញុំទៅជាខ្លាឃ្មុំរួចហើយមេរីដាក៏បានព្យាយាមគិតនៅសម្ដីរបស់នាងនឹងប្រាប់ទៅកាន់មេធ្មប់អញ្ចឹងក៏នឹងមេរីដាបាននិយាយថាខ្ញុំចង់ប្រើថ្នាំវេទមន្តធ្វើឲ្យម្ដាយរបស់ខ្ញុំនឹងផ្លាស់ប្ដូរអញ្ចឹងគឺមកពីមេរីដានឹងឯងនេះនិយាយអត់ច្បាស់អញ្ចឹងគួរតែនិយាយថាផ្លាស់ប្ដូរការគិតរបស់គាត់បានត្រូវតែនាងបែរជានិយាយត្រឹមតែពាក្យផ្លាស់ប្ដូរដូច្នេះហើយយាយធ្មប់នឹងគាត់ធ្វើការងារត្រូវរបស់គាត់ហើយអត់ខុសទេតែចម្លែកអ្វី King Fergus គាត់នឹងមានចំណោះប្រកែហិតខ្លិនមែនទែនគាត់ដឹងថានៅទីនេះកំពុងតែមានខ្លាឃ្មុំអញ្ចឹងគាត់ក៏បាននាំគ្នាគ្នារបស់គាត់នឹងមកប្រមាញ់ខ្លាឃ្មុំភ្លាមតែម្ដងចំណែកឯ Queen Eleanor នឹងគាត់ក៏ខំពាក់មកុដពាក់អីដើរចេញពីបន្ទប់របស់គាត់អញ្ចឹងហើយមេរីដាដឹងថាបើសិនជាព្រះបិតារបស់នាងឃើញខ្លាឃ្មុំនោះត្រង់មិនសួរថាជានរណាទេគឺនឹងបាញ់សម្លាប់តែម្ដងដូច្នេះហើយមេរីដាបានរកគ្រប់វិធីទាំងអស់ដើម្បីនាំម្ដាយរបស់ខ្លួនចាកចេញពីទីនេះមេរីដាឃើញម្ដាយរបស់នាងរោមកណាត់រោមអីញ៉ែញ៉ាអញ្ចឹងនាងក៏បានសម្រាតវាចេញឲ្យប្រាប់ថាព្រះមេដាមានរោមបាំងហើយមិនបាច់ខ្លាចនរណាឃើញទេគ្រាន់តែនិយាយចឹងភ្លាមសັບតែអ្នកបំរើនឹងកំពុងតែឈរមើលគ្រាន់តែនាងឃើញខ្លាឃ្មុំភ្លាមនាងក៏បានសែកដូចជាគេចាក់កោជ្រូងអញ្ចឹងរួចនាងក៏បានរត់មកខាងក្រៅចឹងទៅនាងក៏បានជួបជាមួយនឹង King Fergus ហើយ King ក៏សួរថាបានឃើញអីគេមិញហើយនាងនិយាយថាបបមកតែខ្លាឃ្មុំមករួចហើយ King Fergus ក៏បានរត់មកតាមទៀតក្រោយមកមេរីដាក៏ព្យាយាមនាំម្ដាយរបស់នាងរត់បន្តទៀតទៅរត់ចុះរត់ឡើងក៏សັບតែបាត់ខ្លាឃ្មុំអញ្ចឹងហើយមេរីដាក៏តាមរកតាមពិតនឹងព្រះមេដារបស់មេរីដានឹងគឺមកស្ដីបន្ទោសកូនពៅទាំង3នាក់នេះលេងញ៉ៃញ៉ៃខូចរបស់របស់អស់អញ្ចឹងគាត់កំពុងតែបញ្ជីឲ្យវានឹងយកទៅដាក់កន្លែងដើមវិញអញ្ចឹងមេរីដាក៏បានមកប្រាប់ប្អូនប្រុសទាំង3របស់ខ្លួនថាមេធ្មប់បានបំផ្លាញម្ដាយរបស់យើងឲ្យទៅជាខ្លាឃ្មុំហើយអញ្ចឹងឥឡូវនេះបងចង់ពឹងពួកឯងឲ្យជួយធ្វើយ៉ាងណាឲ្យម៉ាក់របស់យើងចេញពីទីនេះឲ្យរួចដូច្នេះក្រុមក្មេងៗក៏បានសហការគ្នាជួយអញ្ចឹងក្មេងៗឆ្លាតមែនទែនពួកគេបានធ្វើសម្ដែងជារៀងរូបខ្លាឃ្មុំ3 4 5កន្លែងធ្វើឲ្យក្រុមអ្នកតាមរកទាំងអស់នឹងលង្វេងវាន់អញ្ចឹងទៅក៏ឡើងទៅលើដំបូលអញ្ចឹងពួកគេក៏បានចាក់សោបន្តពីនោះក្មេងៗក៏ធ្វើជាមន់ងាកងក់ងាកងក់បន្លាចអ្នកបំរើម្នាក់នឹងទៀតទៅគាត់ស្រែករត់ទៀតទៅរួចក៏បាននាំម្ដាយរបស់ខ្លួនចេញពីទីនេះបានដល់ជោគជ័យក្រោយមកក្រុមក្មេងៗទាំង3អ្នកនោះក៏បានប្រទះឃើញនំវេទមន្តហ្នឹងអញ្ចឹងបាននិយាយនឹងទៅពួកនឹងហូបហើយឃើញនំទំនងបែបនេះហោះចំណែកឯអ្នកដែលជាប់នៅលើដំបូលទាំងអស់នេះវិញបានពួកគេនឹងក៏បានស្រាតខោរបស់ពួកគេចងជាខ្សែយ៉ាងវែងដើម្បីចូលមកខាងក្រោមវិញជាចុងក្រោយពួកគេគឺនៅសល់តែលីអូដើរម្នាក់មួយម្នាក់មួយរីឯមេរីដាបានព្យាយាមនាំម្ដាយរបស់នាងមកជួបផ្ទះធ្មប់នឹងប៉ុន្តែដើររកយ៉ាងណាក៏រកមិនឃើញណាតែរត់ចុះរត់ឡើងត្រឡប់ទៅលន់ចុះត្រឡប់លន់ឡើងក៏បានប្រទះឃើញកន្លែងនឹងវិញរួចនាងក៏បានចូលទៅក្នុងបន្ទប់នោះប៉ុន្តែស្ងាត់ជ្រៀបនាងក៏បានដើរទៅខាងមុខទៀតក៏បានតាក់ខ្សែអញ្ចឹងខ្សែនោះក៏បានដោះកន្លឹះយន្តឬហើយវាក៏បានចូលទៅក្នុងផើងវេទមន្តរបស់យាយធ្មប់នឹងហើយដាស់យាយធ្មប់នឹងចឹងទៅនាងក៏បានសួរថាតើលោកយាយបានធ្វើអីមកលើម្ដាយរបស់ខ្ញុំបានជាម្ដាយរបស់ខ្ញុំផ្លែទៅជាខ្លាឃ្មុំអញ្ចឹងឬហើយលោកយាយក៏បានប្រាប់ថាបើសិនជាថ្ងៃរះទី2ហើយម្ដាយរបស់ឯងនៅតែអញ្ចឹងដដែលគឺគាត់នឹងខ្លាចទៅជាខ្លាឃ្មុំរហូតប៉ុន្តែអ្វីៗគ្រប់បែបយ៉ាងអាចមកជាធម្មតាវិញបានបើកាលណាឯងចាំពាក្យនេះ Fate be changed mend the bond born by pride អញ្ចឹងពាក្យនេះចង់បានន័យថាម៉េចអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយអញ្ចឹងសូម្បីតែមេរីដាក៏នឹងអត់យល់ពាក្យនឹងដែរបន្តមកលោកយាយក៏និយាយថាដល់ពេលគាត់ទៅវិញហើយអញ្ចឹងមេរីដាខំប្រឹងចាក់ទឹកវេទមន្តនឹងបន្ថែមទៀតដើម្បីឲ្យលោកយាយនឹងពន្យល់តែវាបែរជាមានការផ្ទុះតែសំនៀងល្អបាន Queen Eleanor នឹងការពៀតន់ពេលនេះមេរីដារបស់យើងធ្លាក់ក្នុងអន្លង់ទុកហើយនាងមិនគួរណាធ្វើការប៉ងប្រាថ្នាបែបនេះនោះទេឥឡូវពេលដែលសំឡឹងឃើញម្ដាយរបស់នាងជាទម្រង់ខ្លាឃ្មុំបែបនេះនាងក៏ចាប់ផ្ដើមមានអារម្មណ៍ខ្លោចផ្សាព្រោះមិនដឹងថាធ្វើយ៉ាងណាឲ្យម្ដាយរបស់នាងត្រឡប់មកដូចដើមវិញ
ិញបានឡើយអញ្ចឹងលុះព្រឹកស្អែកវាគឺជាថ្ងៃរះទី1ឯងទាំងអស់គ្នាអញ្ចឹងបើថ្ងៃរះថ្ងៃស្អែកម្ដងទៀតគឺម្ដាយរបស់នាងនឹងខ្លាចទៅជាខ្លាគុំរហូតហើយអញ្ចឹងពេលនេះយើងឃើញថាគ្វីនអេលេណ័ររបស់យើងនៅតែព្យាយាមធ្វើសកម្មភាពរបស់គាត់ដូចជាម្ចាស់ស្ត្រីអញ្ចឹងតែមេរីដាគិតថាម្ដាយរបស់នាងមិនគួរណាហូតរបៀបអញ្ចឹងទេហូតមិនឆ្អែតឡើយនាងក៏បាននាំម្ដាយរបស់នាងទៅកាន់មាត់អូមាត់ទឹកអញ្ចឹងណាហើយបាញ់ត្រីឲ្យគាត់នឹងពិសាដំបូងគាត់ហូបលក្ខណៈធម្មតាទេតែមើលទៅដោយអត់ឆ្អែតគាត់នឹងក៏បានហក់ចូលទៅក្នុងទឹកចាប់ស៊ីដូចជាខ្លាឃ្មុំទូទៅអញ្ចឹងដូច្នេះនាងក៏ចាប់ផ្ដើមមានអារម្មណ៍កាន់តែព្រួយបារម្ភទៅហើយបន្ទាប់ពីហូបឆ្អែត Queen Eleanor គាត់ក៏បានឡើងមកលើគោកមេរីដាក៏បានរត់តាមម្ដាយរបស់នាងពីក្រោយប៉ុន្តែលោកនេះស្រាប់តែ Queen Eleanor ងាកចេញមកភ្នែកឡើងខ្មៅជប់សិនអ្នកទាំងអស់គ្នាខ្ញុំចង់សួរមួយតើគ្នាយើងណាខ្លះមានបានប្រើកម្មវិធី Cam ID និយាយទៅកម្មវិធីនេះមិនត្រឹមតែទស្សនាខ្សែភាពយន្តល្បីៗជាច្រើនដោយឥតគិតថ្លៃទេហើយក៏អាចលេងជាមួយនឹងកម្មវិធី Money Club ឃ្លុកឈ្នះរង្វាន់ជាច្រើនមានដូចជាម៉ូតូទូរស័ព្ទនិងរង្វាន់ឈ្នះប្រចាំខែជាច្រើនសន្សឹងសន្ធាប់ទៀតដូច្នេះបើសិនជាមិនមានកម្មវិធីទេសូមចូលទៅ link ខាងក្រោមហើយ download ប្រើទាំងអស់គ្នាបាទអញ្ចឹងឥឡូវយើងតសាច់រឿងរបស់យើងទៀតប៉ុន្តែលោកនេះស្រាប់តែ Queen Eleanor ងាកចេញមកភ្នែកឡើងខ្មៅហើយចង់ហក់ខំមរិតារបស់យើងទាំងរស់តែម្ដងប៉ុន្តែគាត់នឹងក៏ត្រឡប់មកជា Queen Eleanor វិញសុកសុកណាអញ្ចឹងកាលណាថ្ងៃរះទី2ទៅគឺ Queen Eleanor របស់យើងនឹងខ្លាចទៅជាខ្លាឃ្មុំពិតប្រាកដហើយពេលនេះមរិតារបស់យើងនឹងចាប់ផ្ដើមមានអារម្មណ៍ព្រួយបារម្ភខ្លាំងណាស់អញ្ចឹងនាងក៏បាននឹកពាក្យរបស់លោកយាយមេធ្នប់នោះដែលគាត់បាននិយាយថា Fate be changed Mend the bond born by pride ព្រមនោះក៏សាប់តែមានព្រលឹងខ្មោចពណ៌ខៀវនឹងបង្ហាញខ្លួនទៀតហើយហើយព្រលឹងខ្មោចនឹងក៏បាននាំផ្លូវពួកគេទៅកាន់កន្លែងមួយអញ្ចឹងមរិតាពេលដែលមកដល់កន្លែងនឹងវាប្រៀបដូចជាទិដ្ឋភាពដែលម្ដាយរបស់នាងតែងតែធ្លាប់និយាយប្រាប់ចឹងឲ្យរឿងនីតិណោះដែលរឿងនិយាយអំពីអាណាចក្រមួយនឹងកណ្ដឹងអាណាចក្រនឹងរុងរឿងខ្លាំងមែនទែនហើយដល់សារព្រះអង្គនឹងគាត់ចិត្តសោយទីមង្គតគាត់ក៏ឲ្យបុត្ររបស់គាត់4នាងឡើងគ្រងតំណែងឡើងគ្រងរាជ4ផ្នែកអញ្ចឹងណាប៉ុន្តែសាប់តែមានបុត្រម្នាក់នឹងចង់គ្រប់គ្រងទឹកដីទាំងមូលដូច្នេះហើយបានជាទឹកដីនឹងរលាយបែបនេះពេលនេះយើងឃើញថាមរិតារបស់យើងបានធ្លាក់ចុះមកខាងក្រោមអញ្ចឹងនាងមិននឹកស្មានថារឿងដែលម្ដាយរបស់នាងនិយាយវាកើតឡើងពិតប្រាកដអញ្ចឹងទេអញ្ចឹងនាងក៏បានទើសដៃនឹងថ្មមួយរួចនាងក៏បានសម្ាសម័យឃើញរឿងអតីតកាលពេលដែលនាងយកកំបិតនឹងកាប់អារូបដែលម្ដាយរបស់នាងខំចាក់ហើយនាងក៏បានឃើញព្រះអង្គម្ចាស់នឹងបានប្រែក្លាយទៅជាខ្លាឃ្មុំហើយគាត់នឹងហ្នឹងឯងគឺជាអ្នកបំផ្លាញរូបបងប្អូនរបស់គាត់ទាំង4នាក់កាត់រូបគាត់ចេញម្នាក់ឯងអញ្ចឹងណាហើយខ្លាចទៅជាខ្លាឃ្មុំនឹងគឺគាត់នឹងសុំធម្មពលពីលោកយាយធ្មប់នឹងដែរអញ្ចឹងរឿងវាគឺចម្ពាក់ចម្ពិនអញ្ចឹងឯងអញ្ចឹងឯងមរិតារបស់យើងដឹងថាអូអញ្ចឹងព្រះអង្គម្ចាស់នោះខ្លាចជាខ្លាឃ្មុំភ្លាមនោះខ្លាឃ្មុំនោះក៏នៅពីខាងក្រោយខ្នងនាងមែនដែលមានឈ្មោះថាមាត់ឌូនឹងឯងខ្លាឃ្មុំនឹងណាហើយក៏ចាប់ផ្ដើមធ្វើការវាប្រហារមរិតារបស់យើងមិនឲ្យតដៃរួចនោះទេហើយមរិតានាងខំបាញ់ព្រួយបាបាញ់មិនក៏អត់បាញ់ចូលមុខអាខ្លាឃ្មុំដែរស្បែកវាក្រាស់ខ្លាំងពេកហ៎អញ្ចឹងនាងក៏បានរត់គេចខ្លាឃ្មុំបុកថ្មបុកអីពេញនោះទាំងអស់ជាចុងក្រោយនាងក៏បានហក់ឡើងមកផ្នែកខាងលើហើយម្ដាយរបស់នាងក៏បានចាប់តន់ហើយខ្លាឃ្មុំមើលឌូនោះតែបន្តដាញ់ទៀតអញ្ចឹងហើយ Queen Eleanor ក៏បានរុញថ្មឲ្យកិនមាត់ឌូចឹងទៅហើយពួកគេរត់ចាក់ចេញពីទីនោះអញ្ចឹងមរិតាក៏បាននិយាយថាព្រះមេដាតតែតបរាជវាំងជាមួយខ្ញុំវិញបើមិនអញ្ចឹងទេព្រះមេដានឹងខ្លាចទៅជាខ្លាឃ្មុំរហូតដូចជាអពមាត់ឌូនឹងអញ្ចឹងបាទហើយតបរាជវាំងធ្វើអីបាទមូលហេតុអីណោះអញ្ចឹងមរិតាបានឆ្លើយថាលុះត្រាតែខ្ញុំនឹងទៅដេភ្ជាប់អាផ្ទាំងដែលខ្ញុំបានកាត់នឹងដែលដាច់រូបរបស់ម៉ាក់ចេញនឹងដូច្នេះហើយបានជាម៉ាក់អាចត្រឡប់មកជាមនុស្សវិញបានអញ្ចឹងពេលនេះពួកគេនឹងក៏បានលបលួចចូលមកក្នុងព្រះរាជវាំងអញ្ចឹងពេលដែលពួកគេចូលមកឃើញថាឥឡូវនេះក្រុមតបទាហានទាំងអស់នឹងកំពុងតែឈ្លោះគ្នាបាទព្រះរាជវាំងទាំង3ណាខាត់មិនក៏មិនស្ដាប់ដែរអញ្ចឹងមរិតានិយាយថាម៉ាក់តតែទៅហាមគាត់ពួកគេតែនាងភ្លេចគិតថាឥឡូវម្ដាយរបស់នាងទៅជាខ្លាឃ្មុំហើយអញ្ចឹងបើសិនជាពួកគេនៅតែឈ្លោះគ្នាបែបនេះវាមិនអាចផ្ដល់ការឲ្យនាងនឹងចូលទៅក្នុងបន្ទប់របស់ម្ដាយនាងដើម្បីដេអាកណាត់នឹងវិញបាននោះទេអញ្ចឹងនាងក៏បានចេញមុខដើម្បីនិយាយជំនួសម្ដាយរបស់នាងហើយក្នុងកំឡុងពេលដែលនាងនិយាយនឹងម្ដាយរបស់នាងក៏បានផ្លែងខ្លួនធ្វើជារូបខ្លាឃ្មុំចម្លាក់ព្រោះនៅក្នុងនោះមានខ្លាឃ្មុំចម្លាក់មួយដែរអ្ហ៎ព្រមនោះគ្រប់គ្នាអត់ស្ដាប់សម្ដីរបស់មរិតាទេអញ្ចឹងមរិតាក៏បានយករឿងដែលម្ដាយរបស់នាងតែងតែប្រាប់តាក់ទងនឹងអាណាចក្រមួយដែលមិនចេះសាមគ្គីគ្នាមិនចេះស្រឡាញ់គ្នាជាចុងក្រោយក៏ទៅជារលាយរលត់ទៅហើយរឿងនេះគឺជារឿងពិតបន្ទាប់ពីនោះមរិតានឹងក៏បានបន្តនិយាយពីរឿងអតីតកាលទៀតកាលពីមុនអាណាចក្រទាំង3បានសហការគ្នាការពារទឹកដីនេះពីការវាយឆ្មក់ពីទ័ពនៅសមុទ្រមានស្ដេចខ្លះបានជួយជីវិតរបស់ព្រះបិតាខ្ញុំហើយស្ដេចខ្លះទៀតក៏ព្រះបិតាខ្ញុំបានជួយជីវិតដូច្នេះហើយដោយមានការសាមគ្គីគ្នាពួកយើងទាំងអស់គ្នាក៏អាចកម្ចាត់ចោលសមុទ្រនោះបានចំណែកឯ Queen Eleanor បន្ទាប់ពីឃើញបុត្ររបស់ទ្រង់មានការចេះដឹងបែបនេះទ្រង់ពិតជាសប្បាយចិត្តខ្លាំងមែនទែនបន្តពីនោះមរិតានឹងក៏ចង់និយាយតាក់ទងនឹងកំហុសរបស់នាងដែលបដិសេធរឿងរៀបការនោះអញ្ចឹងនាងចង់និយាយថានាងនឹងព្រមរៀបការវិញអញ្ចឹងប៉ុន្តែម្ដាយរបស់នាងបានប្រាប់ថាខំធ្វើដៃទៅជើងថាកូនមិនបាច់រៀបការទេកូនចង់ធ្វើឲ្យតែកូនចង់ធ្វើចោះ
អ្វីដែលកូនស្រឡាញ់កូនដើរតាមផ្លូវនោះចោះម៉ាក់លែងហាមឃាត់ទៀតហើយអញ្ចឹងគ្រាន់តែមើលរីដារបស់យើងបានដឹងធម្មតារបស់ខ្លួនអនុញ្ញាតឲ្យខ្លួនធ្វើអ្វីដែលខ្លួនចង់ធ្វើនោះនាងពិតជាសប្បាយចិត្តខ្លាំងមែនទែនហើយអ្នកដទៃទៀតពេលឮសូមមើលរីដាបកប្រែសម្ដីនោះក៏នាំគ្នាសប្បាយចិត្តផងដែរដូច្នេះពួកគេនឹងក៏ត្រូវរកគ្នាវិញលែងមានបញ្ហាដូចមុនទៀតហើយបន្តពីនោះមើលរីដាឃើញថាបើសិនជាពួកគេនៅក្នុងនេះទៀតប្រកបជាដឹងធម្មតាខ្លួនជាខ្លាខ្មុំអញ្ចឹងឯងមើលរីដាក៏បាននិយាយថាយើងទៅលេងនៅខាងក្រៅទៅហើយដូច្នេះពេលដែលពួកគេចេញផុតអស់មើលរីដារបស់យើងក៏បាននាំម្ដាយរបស់ខ្លួនមកបន្ទប់ដែលខ្លួនធ្វើឲ្យដាច់កណាត់នោះអញ្ចឹងនាងនិយាយថាបើសិនជានាងដេវាភ្ជាប់គ្នាទៅប្រហែលជាម្ដាយរបស់នាងលែងមានបញ្ហាអ្វីទៀតហើយចំណែកអេឃ្វីនអេលេណ័រពេលគាត់រកមជុលសុកសុកគាត់នឹងក៏សាប់តែប្រែខ្លាចទៅជាខ្លាខ្មុំភ្លាមភ្លាមតែម្ដងលែងដឹងអ្វីជាអ្វីនោះហើយរីអេឃីងហ្វឺហ្គើសវិញគាត់ក៏បានចូលមកបន្ទប់របស់ឃ្វីនអេលេណ័រពេលដែលចូលមកឃើញថាបន្ទប់នាងញ៉ៃហើយសម្លៀកបំពាក់របស់ឃ្វីនអេលេណ័រដាច់ទៀតគាត់ក៏ចាប់ផ្ដើមមានការសង្ស័យរួចគាត់ក៏បានមកបន្ទប់ផ្សេងទៀតដើម្បីស្វែងរកប្រពន្ធរបស់ខ្លួនហើយជួនជាអ្វី King Ferguson ក៏បានបើកទ្វារមកប្រទះឃើញខ្លាខ្មុំនៅជាមួយនឹងមារីដាដោយមិនបានសួរនាំច្រើនគាត់ក៏ចាប់យកកាំបិតរបស់គាត់វាយប្រហារទៅលើខ្លាខ្មុំនោះមារីដាបានព្យាយាមឃាត់អស់ពីសមត្ថភាពរបស់នាងហើយប៉ុន្តែព្រះបិតាមិនស្ដាប់សោះតែម្ដងហើយ Queen Eleanor ក៏បានបោក King Ferguson ឲ្យចាំជញ្ជាំងឬឲ្យទៅត្រង់ត្រឡប់មករកភៀបដើមវិញពេលដែលត្រឡប់មករកភៀបដើមវិញទៅត្រង់ដឹងថាខ្លួនធ្វើខុសហើយក៏ប្រញាប់ចាក់ចេញពីព្រះរាជវាំងហើយក៏មានអ្នកដទៃទៀតនឹងដេញបាញ់ដេញកាប់គាត់នឹងពីក្រោយផងដែរមារីដាបានព្យាយាមបញ្យលព្រះបិតារបស់ខ្លួនថាព្រះបិតាគុំសម្រាប់ខ្លាខ្មុំនោះឲ្យសោះព្រោះខ្លាខ្មុំនោះគឺជាព្រះមេដារបស់ខ្ញុំដោយសារតែមេធ្មប់នោះប្រើវេទមន្តខុសបានធ្វើឲ្យព្រះមេដារបស់ខ្ញុំនឹងខ្លាចទៅជាខ្លាខ្មុំប៉ុន្តែ King Fergus បាននិយាយថាយ៉ាងម៉េចក៏ដោយព្រះបិតាត្រូវតែសងសឹកឲ្យព្រះមេដារបស់ទ្រង់ព្រោះឯពេលនេះ King Fergus គាត់គិតថាខ្លាខ្មុំនោះបានសម្លាប់ប្រពន្ធរបស់គាត់បាត់ទៅហើយអញ្ចឹងគាត់នឹងគិតថាកូនរបស់គាត់នឹងអត់ដឹងអីទេគាត់មិនចង់បាត់បង់កូនគាត់ចឹងគាត់ក៏ចាក់សោនាងទុកហើយក៏បន្តពេស្កកម្មដើម្បីតាមសម្លាប់ខ្លាខ្មុំនោះរីឯមារីដារបស់យើងវិញនាងក៏ព្យាយាមហៅអ្នកបម្រើនឹងឲ្យជួយយកសោមឲ្យនាងបើកទ្វារប៉ុន្តែគាត់អត់ព្រមធ្វើតាមទេព្រមនោះក៏សាប់តែឃើញខ្លាខ្មុំកូនខ្លាខ្មុំ3ក្បាលទៀតអត់ហានេះគឺជាប្អូនប្រុសរបស់មារីដាទាំង3នាក់នឹងឯងអញ្ចឹងនាងក៏និយាយថាយកសោឲ្យបងបន្តិចចំណែកអ្នកបម្រើគាត់ក៏ខ្លាំងដែរគាត់យកសោដាក់ក្នុងដើមទូងរបស់គាត់ហើយក៏រត់ស្រែកពេញផ្លូវទាំងអស់តែម្ដងអញ្ចឹងគាត់រត់មិនក៏រត់មិនរួចផុតពីខ្លាខ្មុំទាំង3ក្បាលនេះដែរព្រោះអីវាជាក្មេងប្រចាំព្រះរាជវាំងមកគាត់ដឹងផ្លូវកលុកកលៀនទាំងអស់តែម្ដងអញ្ចឹងខំចូលបន្ទប់នេះបិទសោទៅហើយនឹងសាប់តែខ្លាខ្មុំមកឈរម៉ក់ម៉ក់សម្លឹងមើលមកគាត់អញ្ចឹងទៀតអញ្ចឹងគាត់ក៏រាប់1 2ចុះណាមួយទៀតបាទមួយទៀតនៅខាងលើហក់កទ្រុបយកសោបានឲ្យជោគជ័យអញ្ចឹងហើយមារីដាក៏បានចាក់ជីងពីបន្ទប់នោះហើយយកក្រណាត់ដែលនាងកាត់ដាច់នោះមកជាមួយនាងផងដែរដើម្បីតាមការពៀម្ដាយរបស់នាងរីឯក្រុមរបស់ព្រះអង្គម្ចាស់ Fergus វិញបានដេញវាប្រហារខ្លាខ្មុំនោះបាញ់ឥតឈប់ឈរដេញចុះដេញឡើងក៏ដេញដល់ឯងថ្មជុំវិញកន្លែងនឹងមួយហ៎ចំណែកឯមារីដាវិញនាងជីសេះផងព្យាយាមដេអាក្រណាត់ដែលនាងធ្វើឲ្យដាច់ផងព្រមនោះក៏សាប់តែពន្លឺភ្លើងពណ៌ខៀវនឹងបាននាំផ្លូវនាងទៅដល់កន្លែងនឹងតែម្ដងរួចនាងក៏ប្រទះឃើញថាពេលនេះម្ដាយរបស់នាងកំពុងតែត្រូវបានគេចាប់ចងនឹងកំលៀងកំហែមគួរឲ្យខ្លោចផ្សាមែនទែន King Fergus ចង់សម្លាប់ខ្លាខ្មុំនោះប៉ុន្តែមារីដាបានប្រើដាវរបស់នាងការពារហើយនាងនិយាយថាខ្ញុំមិនអោយនរណាប៉ះម្ដាយរបស់ខ្ញុំនោះទេអញ្ចឹងនាងក៏បានវាយរហូតដល់ឪពុករបស់នាងនឹងដួលទៅលើដីរួចហើយកូនខ្លាខ្មុំ3ក្បាលទៀតនឹងក៏បានហក់មកអោបឪពុករបស់ខ្លួនទើបគាត់ដឹងថាអញ្ចឹងកូនប្រុសរបស់ខ្ញុំទាំង3ក៏ខ្លាចទៅជាខ្លាខ្មុំដែរឬព្រាមនោះអាខ្លាខ្មុំម៉ូដូនក៏បានបង្ហាញខ្លួនពិតប្រាកដមែនវាពិតជាធំមែនទែនធំជាងអេលេណ័រនឹង2 3ដងទៅទៀតដោយមិនបង្អង់យូរក្រុមទាហានទាំងអស់ក៏ចាប់ផ្ដើមវាប្រហារទៅលើខ្លាខ្មុំម៉ូដូនោះប៉ុន្តែខ្លាខ្មុំនោះក៏បានវាត់ពួកគេខ្ទាតយ៉ាងសាហាវព្រៃផ្សៃបន្តពីនោះម៉ូដូក៏បានមកហក់កន្ទ្រុបមារីដារីឯឃ្វីនអេលេណ័រពេលដែលឃើញនរណាម្នាក់គំរាមកូនរបស់ខ្លួននោះទោះបីជាចង់ខ្សែជាប់យ៉ាងណាក៏ដោយក៏ទ្រង់រើបំរាស់ដើម្បីមកការពារកូនរបស់ទ្រង់ដែររួចហើយឃ្វីនអេលេណ័រនឹងអត់ដែរចេះវាយគ្នាទេតែដើម្បីការពារកូនរបស់ខ្លួនទ្រង់ចាប់ផ្ដើមតវាប្រហារជាមួយនឹងអាខ្លាខ្មុំម៉ូដូនោះនិយាយទៅវាយគ្នាពិតជាសាហាវខ្លាំងមែនទែនអ្នកទាំងអស់គ្នាអញ្ចឹងកន្លែងនឹងចង់បញ្ជាក់ឲ្យយើងដឹងថាជាម្ដាយអ្នកទាំងអស់គ្នាទោះក្នុងស្ថានភាពបែបណាក៏ដោយក៏គាត់ត្រូវតែតស៊ូដើម្បីកូនរបស់គាត់ដែរមិនឲ្យនរណាប៉ះពាល់កូនគាត់បានឡើយតែដោយសារម៉ូដូខ្លាំងពេកក៏បានរុញឲ្យឃ្វីនអេលេណ័របុកទៅលើថ្មអញ្ចឹងថ្មនឹងក៏ចាប់ផ្ដើមប្រេះត្រង់ក៏ដឹងរីឯខ្លាខ្មុំម៉ូដូនឹងវិញមិនដឹងជាស្អីបែរជាចង់សម្លាប់មារីដាបន្តទៀតឃ្វីនអេលេណ័រក៏ចាប់តោងម៉ូដូត្រឡប់ថយក្រោយហើយម៉ូដូខឹងសម្បាមែនទែនក៏ចាប់ផ្ដើមវាយប្រហារទៅលើឃ្វីនអេលេណ័រឃ្វីនអេលេណ័រព្យាយាមបោកប៉ាក់ម៉ូដូនៅកន្លែងថ្មដែលកំពុងតែប្រេះហ្នឹងបោកមិនក៏ថ្មនេះវាអត់ព្រមបាក់កិនមកអញ្ចឹងណាហើយម៉ូដូក៏បានច្រានឃ្វីនអេលេណ័រខ្ទាតចំងាយណាចំងាយណីពេលនេះយើងឃើញថាអប៉ាក់ម៉ូដូនឹងគឺដើរសម្ដៅមករកម្ដាយនិងកូនទាំងពីរនេះហើយប៉ុន្តែសំនាងល្អថ្មនោះក៏បានធ្លាក់កិនតន់រួចហើយក៏ឃើញពលឹងវិញ្ញាណរបស់ព្រះអង្គម្ចាស់មួយបានចេញពីក្នុងខ្លួនខ្លាខ្មុំនោះអញ្ចឹងពលឹងវិញ្ញាណនេះគឺជាពលឹងវិញ្ញាណរបស់ព្រះអង្គម្ចាស់ដែលបានសម្លាប់បងប្អូនរបស់ខ្លួនឯងដើម្បីឡើងគ្រងរាជ្យនោះឯងឥឡូវនេះគាត់ដឹងខ្លួនគាត់ខុសហើយអញ្ចឹងទៅព
លឹងវិញ្ញាណរបស់គាត់នឹងអាចមានសេរីភាពវិញបានហើយថ្ងៃនេះផងដែរគឺជាថ្ងៃរះទី2មេរីដាក៏ប្រញាប់ប្រញាល់យកកណាត់ដែលនាងបានដេប៉ះនោះមកគ្របលើម្ដាយរបស់ខ្លួនហើយ Queen Eleanor បានសម្ដែងទឹកមុខយ៉ាងកំសត់ព្រោះគាត់ដឹងថាប្រហែលជាគាត់មិនអាចត្រឡប់ទៅជាមនុស្សវិញបាននោះទេហើយគាត់ក៏ព្យាយាមសម្លឹងមើលមុខកូនរបស់គាត់ជាលើកចុងក្រោយហើយភ្នែករបស់គាត់ក៏ប្រែទៅជាពណ៌ខ្មៅអញ្ចឹងពេលនេះគាត់ចាប់ផ្ដើមខ្លាចទៅជាខ្លាឃ្មុំហើយមេរីដាបានធ្វើការសុំទោសទៅកាន់ម្ដាយរបស់ខ្លួនតាមពិតម្ដាយរបស់ខ្លួនស្រឡាញ់នាងពិតប្រាកដសោះតែនាងមិនដែលយកអារម្មណ៍គិតទៅលើការស្រឡាញ់នោះទេតែងតែប្រឆាំងជាមួយគាត់ជានិច្ចមេរីដានាងក៏ទទួលកំហុសរបស់នាងថានាងធ្វើខុសទាំងអស់ប៉ុន្តែអ្វីៗគ្រប់បែបយ៉ាងវាហាក់ដូចជាយឺតពេលទៅហើយម្នាក់បានបង្ហាញទឹកមុខកំសត់គប់គ្នាថ្ងៃរះក៏បានចែងចាំងមកលើខ្លួនរបស់ Queen Eleanor តាមពិត Queen Eleanor របស់យើងបានក្លាយទៅជាមនុស្សវិញហើយអញ្ចឹងពាក្យដែលលោកយាយធ្មប់និយាយថា Fate be changed men the bone torn by pride នឹងបានសេចក្តីថាអញ្ជាឧទាហរណ៍ក្នុងគ្រួសារមួយឬមួយសេចក្តីស្រឡាញ់អីមួយបើកាលណាយើងធ្វើឲ្យវាខូចខាតដោយសារតែតម្លៃខ្លួនរបស់យើងរៀងខ្លួនយើងគិតថាខ្លួនយើងត្រូវអញ្ចឹងយើងក៏បានខឹងស្អប់អ្នកដែលយើងស្រឡាញ់ម្នាក់ទៀតជាក់ស្ដែងដូចជា Merida អញ្ចឹងដែលនាងខឹងស្អប់ម្ដាយរបស់នាងទាំងតែម្ដាយរបស់នាងស្រឡាញ់នាងសោះហ្នឹងដូច្នេះដើម្បីដោះស្រាយបញ្ហានេះបានយើងត្រូវតែត្រឡប់មកសុំទោសទទួលយកកំហុសដែលយើងបានធ្វើខុសពិតប្រាកដមែនកុំគិតថាខ្លួនយើងត្រូវរហូតពេកដូច្នេះទំនាក់ទំនងនេះវានឹងអាចនៅតែបន្តល្អទៅមុខជានិច្ចបន្តពីមានរឿងហេតុជាច្រើនមកQueen Eleanor របស់យើងពេលនេះគាត់ចាប់ផ្ដើមបង្ហាញសកម្មភាពរបស់គាត់ដូចជាមនុស្សស្រីទូទៅក្នុងភូមិអញ្ចឹងសៃឡូឡាលេឡូហក់លេចហក់កើតគាត់លែងខ្វល់ពីច្បាប់ទំនៀមទម្លាប់អ្វីទៀតហើយពីព្រោះអីគឺគាត់បានឃើញថាមេរីដាដែលជាកូនស្រីរបស់គាត់នេះមានសមត្ថភាពគ្រប់គ្រាន់អាចមើលថែខ្លួនឯងបានហើយអញ្ចឹងសម្រាប់គ្នាយើងណាដែលមានអារម្មណ៍ថាឪពុកម្ដាយរបស់យើងតែងតែគ្រប់គ្រងតែងតែរៀបចំផ្លូវឲ្យយើងដែរអ្នកទាំងអស់គ្នាសាកសួរខ្លួនឯងលោះមើលថាតើយើងនឹងឯករាជ្យលើខ្លួនឯងឬនៅមានសមត្ថភាពគ្រប់គ្រាន់មើលថែរក្សាខ្លួនឯងមានសមត្ថភាពគ្រប់គ្រាន់រកលុយខ្លួនឯងបាននៅបើសិនជានៅកុំប្រកាន់ពួកគាត់ជួយពួកគាត់បារម្ភពីយើងបានជាគាត់នឹងខ្វាយខ្វល់ដូច្នេះមានតែប៉ុណ្ណឹងអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Share Subscribe ដាក់កណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតដូច្នេះខ្ញុំរត់សូមអរគុណសូមជម្រាបលា ក្រឡុកកាន់តែច្រើនមានឱកាសធ្វើជាម្ចាស់នៃរង្វាន់ធំក៏មានកាន់តែច្រើន